ធម្មតាទូទៅ UV មួយប្រេងនេះណែនាំភ្ញៀវឲ្យគាត់ប្រើពេលថ្ងៃល្អមែនតើជួយការពារកម្ដៅថ្ងៃបានល្អចាទប់ស្កាត់ការឡើងអាចម៍រុយណាតែអ្នកលក់ប្រើពេលយប់និយាយទៅមិនមែនតម្រូវថាពីមុខនេះត្រូវតែប្រើពេលថ្ងៃទេបងម្លាញ់ពេលយប់ក៏បងប្រើបានដែរចាម៉ាក់ម៉ាក់តងន់សាច់ខ្ចីប្រើមួយថ្ងៃពីរដងទាំងពេលយប់ពេលព្រឹកសម្រាប់ UV ប្រេងឬក៏ស្បែកស្ដើងទៅសាច់ក្រហមបងព្យាយាមបុកលាប UV ប្រេងនេះមួយថ្ងៃពីរដងទាំងពេលព្រឹកពេលយប់ណាបងម្លាញ់ហើយសម្រាប់ស្បែកដែលលាបមួយលេជាមធំបានសហើយបងម្លាញ់លាបឆ្លាស់គ្នាឧទាហរណ៍ថាពេលព្រឹកបងម្លាញ់លាបជាមធំយប់ឡើងលាប UV ប្រេងឬក៏ UV ប្រេងលាបពេលចាពេលព្រឹកជាមធំលាបពេលយប់លាបអញ្ចឹងក៏បានដែរបងម្លាញ់តាមបេះដូងតាមអារម្មណ៍ចាល្អដូចគ្នាបើសម្រាប់បងអូនឥឡូវនេះបងអូនស្រឡាញ់សម្បុរប៉ុណ្ណឹងហើយអញ្ចឹងជាមធំអត់សូវប្រើទេព្យាយាមលាប UV មួយប្រេងវិញគឺដើម្បីឲ្យស្បែករបស់យើងលក្ខណៈសក្រាស់ហើយសចាំណាបងម្លាញ់ហើយសម្រាប់ UV ប្រេងណាកាលណាដែលបងម្លាញ់បានលាបជាប់ឬក៏លាបឆ្លាស់គ្នាមួយជាមធំណាស្បែករបស់បងគឺសក្រាស់សលក្ខណៈចេញមកគឺតម្រង់សក្រាស់ហ្មងអត់មានសចេញមកស្ដើងស្ដើងតសៃទេណាបងអានេះជាប្រភេទពពួកលេសិតអញ្ចឹងអឺបងកំងទៅប្រើដោយទំនុកចិត្តណាចាសវត្ថភាពហ្មងបង។